마음으로 가난한 그릇에 멍리 그 미끄럽게 안 어려운 널 괴물이 안 누워 온대자 만능 주방고 량 플랑 민 트메이하 hẹn định là chết ơi nữ nấc đo niềm thật bật dương thlop chia song xa nâng khỉa men tại bên nị ban đồ phẳng ống tư hơi bruông ôn xóm rạch chật trường rụp kê bóng khuyên tiết tế nữ khnông bè đồn bóng cô tạm chật ôn tên thầy trùm ai tay sông ôn bất chia ban cây sông ជីវិតអូនរស់បានសុខហើយតែកុំអាយនឹងឡើយថាអូនទឹកណែបើប្រុសនោះធ្វើបាបចិត្តលោកមកអូនឹកចុកចាប់ពន់ពេកបងនឹងគេច្បាស់ជាមានរឿងធំអូជីវិតបងអូនកុំខ្វល់ឡើយសុខតែត្រានត្រោយអូនរស់បានសុខទៅជីវិតបងរងម្នាក់នេះឈឺចាប់មិនស្លាប់ទេបើ bạn đừng cho bạn vô lên làm miên thủy hờn hẹp định lắng chết ơi như nấc đo niềm ជាសងសានឹងគ្នាមែនតែពេលនេះបានប្តូរផ្លាំងអំទៅហើយព្រួងអូនសមរេចជិតជ្រឹងរូបគេបងគ្មានទៀតទេនឹងក្នុងបេះដូងបងគាត់តាមចិត្តអូនទាំងព្រៃត្រួងឲ្យតែស្គាល់អូនពិតជាបានព្រៃសុខ ជីវិតអូនរស់បានសុខហើយតែកុំអាយនឹងឲ្យថាអូនទឹកណែបើប្រុសនោះធ្វើបាបចិត្តលោកអូនចុកចាប់ពន់ពេកបងនឹងគេច្បាស់ជាមានរឿងធំអូជីវិតបងអូនកុំខ្វល់ឡើយសុខតែត្រានត្រោយអូនរស់បានសុខទៅជីវិតបងរងម្នាក់នេះឈឺចាប់មិនស្លាប់ទេបើ បងរស់ព្រោះនៅចាំមើលជីវិតអូនរស់បានសុខហើយតែកុំអាយនឹងឲ្យថាអូនទឹកណែបើប្រុសនោះធ្វើបាបចិត្តលោកអូនចុកចាប់ពន់ពេកបងនឹងគេច្បាស់ជាមានរឿងធំអូជីវិតអូនអូនឡើយសុំតែត្រានត្រោយអូនរស់បានសុខទៅ ស្លាប់ទេបើបងរងព្រោះនៅចាំមើលអូនបើគេធ្វើឲ្យឈឺចាប់ប្រញាប់ប្រាប់បងណាស្ងួនបងរងចាំអូនរៀងរាល់